ច្រើនណាស់បងអឺបាក់ហេអូនអូនលាកដៃលាកដៃកូនលាកដៃមេចង់ផៅច្រើនណាស់បងអឺបាក់ហេអូនអូនលាកដៃលាកដៃកូនលាកដៃអូនណាគីគីកូនណូគីគីលើណូកូនណូតែអត់តែលើណូកូននោះ